ស ම් ក្របនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសុខភាពរបស់ BTV ពីកម្មវិធីតែងតែលើកយកអំពីបរិធានប័នក៏ដូចជាប្រធានបទសំខាន់ៗជាច្រើនក្នុងការចែករំលែកជូនដល់ទស្សនិកជនដើម្បីថារសារសុខភាពទៅទូទាំងនៅសុខភាពល្អទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះយើងនឹងលើកយកអំពីប្រធានបទមួយទៀតដែលបက်ព័ន្ធទៅនឹងជំងឺរឹងសរសៃឈាមដែលបានការអញ្ជើញចូលរួមពីស umn ាក់លោកវេជ្ជបណ្ឌិតលីវជីងដែលជាវេជ្ជបណ្ឌិតឯកទេសជំងឺបេះដូងនៅមន្ទីរពេទ្យ កាលាម៉ែតចង់ដឹងថាតើជំងឺរឹងសរសៃឈាមជាអ្វីហើយយើងអាចមានវិធីការពន្យល់បែបណាខ្លះសូមអនុញ្ញាតជួបជាមួយនឹងលោកប្រចាំបណ្ឌិតដោយតោះទៅចា៎ជំរាបសួរលោកប្រចាំបណ្ឌិតចា៎សូមអរគុណលោកប្រចាំបណ្ឌិតសម្រាប់ការជួយរំលឹកនៅក្នុងថ្ងៃនេះនៅក្នុងការចែករំលែកនៅព្រឹត្តិការណ៍បំផុតដែលបដោតទៅលើជំងឺរឹងសរសៃឈាមដូច្នេះដំបូងលោកប្រចាំបណ្ឌិតសូមជម្រាបជូនដល់ទស្សនិកជនបន្តិចថាតើអ្វីទៅជាជំងឺរឹងសរសៃឈាមនោះចា៎ចា៎ជាបឋមសូមជម្រាបសួរទូទស្សនិកជនទាំងអស់ ថ្ងៃនេះខ្ញុំមានកិត្តិយសដោយបានទទួលការអញ្ជើញពីខាងទូរទស្សន៍ BTV មកចែករំលែកអំពីជំនឿរឹងទស័យឈាមដែលជាជំនឿមួយមើលទៅស្ដាប់ទៅហាក់ដូចជាថ្មីក៏ប៉ុន្តែជាជំនឿមួយដែលយើងបានជួបជាប្រចាំហើយនឹងតែងតែមានហានិភ័យខ្ពស់ចំពោះបងប្អូនប្រជាជនយើង អ៊ីចឹងហើយដើម្បីឲ្យបងប្អូនយើងបានស្គាល់ថាតើអ្វីទៅជាជំងឺរឹងទៅសາຍឈាមជំងឺរឹងទៅសາຍឈាមហ្នឹងគឺជាជំងឺដែលមានការកើតឡើងនៅទៅសາຍឈាមនៅនៅផ្លាក់ណានៅផ្លាក់បានន័យថាគឺជាការបង្កើតនៅបន្ទះខ្លាញ់នៅក្នុងទៅសາຍឈាមដែលធ្វើឲ្យទៅសາຍឈាមហ្នឹងរួមតូចហើយនឹងធ្វើឲ្យអុកស៊ីហ្សែន ទៅចិញ្ចឹមនៅតំបន់ដែលទៅសາຍឈាមនៅទៅចិញ្ចឹមហ្នឹងគឺមិនគ្រប់នៅពេលនោះគឺនឹងអាចមានជំងឺជាច្រើនដែលកើតចេញយំពីទៅសາຍឈាមដែលរឹងហើយទៅចិញ្ចឹមមិនគ្រប់ហ្នឹងគឺគ្រប់កន្លែងដែលមានទៅសາຍឈាមទៅចិញ្ចឹមកាលណាទៅសາຍឈាមហ្នឹងវាឡើងរឹងហើយវាអាចនឹងបង្កអុយស្ទៀះអញ្ចឹងអ្នកជំងឺនឹងអាចជួបនៅផលវិបាក ធ្ងន់ធ្ងោទៅតាមតំបន់ផ្សេងផ្សេងដែលកើតឡើងដោយសារបញ្ហាទ្វស័យឈាមនឹងបង្កើតឡើងចាចង់ដឹងបន្តថែមតើថាតាមានមូលហេតុសំខាន់អ្វីខ្លះទើបឲ្យកើតមានជំងឺរឹងសរសៃឈាមហើយភ្នាក់ច្រើនកើតឡើងទៅលើមនុស្សមនុស្សឧបប្រភេទណាដែរនៅប្រចាំឥឡូវចាបាទជំងឺរឹងសរសៃឈាមនឹងគឺជាជំងឺមួយដែលកើតឡើងជាពិសេសគឺ យើងមានអឺពូជក៏ប៉ុន្តែជាទូទៅគឺមូលហេតុឲ្យច្បាស់លាស់រហូតដល់បច្ចុប្បន្ននេះគឺมันมันតន់ច្បាស់លាស់នៅឡើយទេក៏ប៉ុន្តែភាកច្រើនអឺគឺវាមានកត្តាគ្រោះថ្នាក់ដែលបង្កឲ្យកើតទៅជាជំងឺហ្នឹងនៅក្នុងនោះយើងឃើញមានពូជសាស់ខ្លះគឺកើតជំងឺរឹងទស័យឈាមហ្នឹងច្រើន ហើយជំងឺដែលមានជាប់ជាប្រចាំនឹងគឺជំងឺលើសសពៀតឈាមណាជំងឺទឹកនោមផ្អែមហើយនឹងជំងឺលើសខ្លាញ់អ្នកដែលធាត់លើសកលោច្រើននោះគឺជាអ្នកដែលដែលប្រឈមមុខនឹងជំងឺលើសសរសៃឈាមជំងឺរឹងសរសៃឈាមបាទជំងឺរឹងសរសៃឈាមនោះគឺនៅពេលដែលមានការប៉ះទង្គិចទៅលើសរសៃឈាមនឹង ឬ <Tributant> ក៏ម <hhhh> you know <tru> ouais, uh, uh, ានពូចសាសខ្លះគឺមានសញ្ញារលាកដែលធ្វើឲ្យតិសៃឈាមហ្នឹងឡើងរឹងហើយคลายទៅជាផ្លាក់คลายទៅជាផ្លាក់ហើយដែលអាចបង្កនៅហានិភ័យចាអជាស្រ័យលោកប្រជាមន្តិអាចស្រាយបន្តិចបានទេថាតើអ្វីទៅជាផ្លាក់នោះចាអឺពីអឺជាពាក្យបច្ចេកទេសយើងថាផ្លាក់អតិរោមឬក៏ជាបន្ទះជាបន្ទះអឺ ជាបន្ទះខ្លាញ់ដែលស្ថិតនៅក្នុងដសាយឈាមប្រហែលជាយើងនឹងបានយល់នៅពេលដែលយើងបានឃើញរូបភាពគឺរូបភាពដែលដែលមានខ្លាញ់ចូលទៅក្នុងសន្ទប់នៃដសាយហើយពេលហ្នឹងធ្វើឲ្យដសាយឈាមរបស់យើងនឹងវារੂមត្បៀតអាបន្ទះខ្លាញ់ដែលនៅក្នុងដសាយនឹងហើយដែលយើងហៅថាផ្លាក់អតិរោមណាហើយនៅពេលដែលដសាយឈាមរឹងជាពាក្យបច្ចេកទេសគេហៅថាអតិរោស្ក្លេរ៉ូស៊ីសណា ចឹង atherosclerosis គឺជាដ ru... ើមចងណាជ uh, ាដើមចងដែលអាចនឹងបង្កើតជំងឺធំធំច្រើនហើយជាជំងឺដែលគ្រោះថ្នាក់តទៅទៀតឧទាហរណ៍ថាអាចកើតនៅនឹងដំបន់ក្បាលកើតនៅក្បាលគឺអ្នកជំងឺដែលមាន atherosclerosis ហ្នឹងគឺអាចមាន stroke ណាថា stroke ឬក៏ហៀងហៅថាជំងឺស្ទះសរសៃឈាមនៅនឹងខួរក្បាលអាចឲ្យយើងពិការមួយចំហៀងខ្លួនហើយបើនៅនឹងបេះដូងគឺអាចឲ្យ មានជំងឺហាត់អថ័កបានន័យថាជំងឺស្ទះសរសៃឈាមបេះដូងដែលជាជំងឺមួយអាសនហើយអាចធ្វើឲ្យមនុស្សគ្រោះថ្នាក់ដល់ជីវិតដល់អត់បានដឹងមុនចាចាហើយនៅនឹងអវយវៈគឺជាពិសេសគឺនៅជើងដែលយើងបានជួបជាញឹកញាប់គឺ អ្នកជំងឺនឹងមានដំ bau ជើងដោយអ្នកទឹកនោមផ្អែមអីចឹងដំ bau ជើងដោយសារតែសរសៃឈាមនឹងវាអត់អាចទៅជាចំដល់អញ្ចឹងជើងនឹងដំ bau អត់ជាទេណាដំ bau អត់ជាហើយរលួយអ្នកខ្លះជា gangrene អញ្ចឹងនៅក្នុងផ្នែកជើងអវយវៈនឹងគឺជាပြាកបច្ចេកទេសគេហៅថា peripheral artery disease ណាអញ្ចឹង ជំងឺរឹងដរសៃឈាមយើងឃើញតាមផលវិបាកគឺនៅកន្លែងតំបន់មួយមួយដែលដរសៃឈាមនឹងទៅចិញ្ចឹមហើយនៅពេលដែលមានការកើតនៅការដរសៃឈាមរឹងនៅតំបន់នោះគឺនឹងកើតជំងឺនៅតំបន់នោះចាបើតាមប្រសាទលោកមជ្ឈមណ្ឌលបានមើលឃើញអំពីជំងឺរឹងសរសៃឈាមនេះវាអាចបណ្ដាលឲ្យ អាកាតមាននឹងបញ្ហាផ្សេងផ្សេងឬក៏អាចគ្រោះថ្នាក់ដល់អាយុជីវិតជាដើមថាតើវាអាចស្ដែងចេញជាអាការបែបណាដែរទេដើម្បីឲ្យអ្នកជំងឺនឹងចាប់អារម្មណ៍ថាតើខ្លួនកំពុងតែប្រឈមតែនឹងបញ្ហានេះចា៎ជាទូទៅអ្នកជំងឺដែលលើសមានរឹងសរសៃឈាមហ្នឹងនៅក្នុងកម្រិតធម្មតាគឺអ្នកជំងឺមិនអាចបានដឹងគាត់អាចអាចដឹងមុនទេអញ្ចឹងនៅពេលដែលចាប់ផ្ដើមស្ដែងចេញជារោគ សញ ता ្ញាគឺបានន័យថាអ្នកជំងឺនឹងចាប់ផ្ដើមមានតបៀបនៅសរសៃឈាមហើយអញ្ចឹងរោគសញ្ញាគឺអាចចេញទៅតាមតម្បន់ដែលសរសៃឈាមនឹងទៅជាចំខ្ញុំឧទាហរណ៍ដូចជានៅនឹងខួរក្បាលនៅខួរក្បាលគឺអ្នកជំងឺអាចចាប់ផ្ដើមរៀង អាសាវល់អាសាឈឺក្បាលអីចឹងហ្នឹងគឺជារោគសញ្ញាបន្ទាប់បន្សំដែលมันជាច្បាស់លាស់ដោយសារតែតិសៃឈាមចេញពីអតិការតិតហ្នឹងទៅវាទៅចិញ្ចឹមអត់គ្រប់ចឹងគាត់ឆាប់អាងិតមុខគាត់ឆាប់វល់ចឹងក៏ប៉ុន្តែបើនៅនឹងត្រូងជាពិសេសគឺនៅបេះដូងអ្នកជំងឺដែលចាប់បានមានតិបាតតិសៃឈាមហ្នឹង បើជាទូទៅដំបងអត់តាន់មានសញ្ញាទេតែនៅពេលដែលត្បៀតច្រើនបានន័យថាត្បៀតប្រហែល2 50ទៅ70%ពេលហ្នឹងគាត់ចាប់បានមានរោគសញ្ញាណារោគសញ្ញាគឺចុកអន្ទ្រូងនៅពេលដែលគាត់ប្រឹងធ្វើការគាត់ប្រឹងធ្វើការគឺចុកទ្រូងហើយគាត់បាត់វិញនៅពេលដែលគាត់សម្រាកក៏ប៉ុន្តែបើសិនណាជាវាស្ទើជាស្ទះវិញពេលហ្នឹងគឺទៅជាជំងឺគេហៅថា heart attack គឺនឹងអ្នកជំងឺនឹងចុកខ្ល ខ្លាំងហើយគាត់អាចបែកញើសស្អិតអីចឹងហើយគាត់អាចអួតអាចអ្នកខ្លះទៀតអាចចកពោះដែលអាចឲ្យយើងភន់ច្រឡំនឹងជំងឺពុលចំណីអាហារអីហើយបើសិនណាជាយើងបានខ្វះនៅការធ្វើរោគវិនិច្ឆ័យគឺអ្នកជំងឺអាចនឹងគោះថ្នាក់ភ្លៀមភ្លៀមដែរព្រោះនៅពេលប៉ះនៅទៅសາຍឈាមបេះដូងទៅសາຍឈាមបេះដូងយើងគឺមានទៅសາຍឈាមខាងឆ្វេងទៅសາຍឈាមខាងស្ដាំ ហើយនៅពេលដែលប៉ះខាងស្ដាំហ្នឹងគឺអ្នកជំងឺស្ដែងដូចអ្នកជំងឺពុលចំណីអាហារចឹងអាចចុកពោះអាចក្អួតចឹងក៏ប៉ុន្តែមករយៈក្រោយបើសិនណាជាយើងអត់បានជួយបានតាន់ទេអ្នកជំងឺអាចគ្រោះថ្នាក់ដល់ជីវិតភ្លៀមភ្លៀមហើយយើងបានជួបករណីចឹងចឹងហ្នឹងគឺច្រើនណាស់ជាពិសេសដែលនៅតាម អឺមន្តីពេតខ្លះដែលគាត់អត់តាន់មានជំនាញផ្នែកជំងឺបេះដូងហ្នឹងហើយខ្វះនឹងការអឺយោចិត្តទុកដាក់ទៅលើបញ្ហាពាក់ព័ន្ធមួយបេះដូងអញ្ចឹងអ្នកជំនាញអាចនឹងខុសឆ្គងចាចាហើយទៅលើកលែងផ្សេងទៀតខ្ញុំទៅជើងណាទៅជើងគឺអ្នកជំនាញអាចចាប់ដើមដឹងនៅពេលដែលត្បៀតទ្វ័យអញ្ចឹងគឺទ្វ័យរឹងគឺគាត់ចាប់ដើមដើខ្ជើចគាត់ដើរបានតិចគាត់ឈឺគាត់ឈឺទៅគាត់ឈប់ អឺសម្រាប់តិចបတ်ឈឺមកវិញអានឹងជាដបងហើយបើសិនណាជាវាទៅធ្ងន់ធ្ងោអ្នកជំងឺអាចដូចយើងឃើញអ្នកជំងឺទឹកនោមផ្អែមដែលដាំបើជើងហ្នឹងគឺដោយសារត சை ឈាមរងហ្នឹងអញ្ចឹងដាំបើនឹងរលួយពីផ្នែកខាងចុងចុងមកហើយរៀលដាលហើយអត់ជាទេដាំបើនឹងដោយសារត சை ឈាមហ្នឹងវាវាស្ទះទៅច្រឹមអត់គ្រប់ណាឬក៏អ្នកខ្លះទៀតជើងឡើងស្លោកខ្មៅតែម្ដង នឹងជារោគសញ្ញាចឹងរោគសញ្ញានៃជំងឺរឹងត சை ឈាមហ្នឹងគឺប្រែប្រួលទៅតាមតម្បន់ដែលកើតជំងឺមួយមួយនៅពេលដែលត சை ឈាមទៅចិញ្ចឹមតម្បន់នោះបើតាមស្ដាប់លោកបច្ចេកមណ្ឌលបានបកស្រាវបីមិញនេះយើងឃើញថាវាពិបាកនៅក្នុងការវិនិច្ឆ័យដោយខ្លួនឯងជាប្រសាសន៍គឺอาการរោគដែលស្ដែងចេញតាមរយៈគេแนะជំងឺផ្តដល់ថាតើមានមានការវិនិច្ឆ័យរោគយ៉ាងដោយមិនដេះដែរដែលបានវជាអំពីស្ថានភាពជំងឺនោះចា៎ เออចំពោះការធ្វើការរោគវិនិច្ឆ័យទៅលើអ្នកជំងឺរឹងត சை ឈាមហ្នឹងគឺជាការធ្វើរោគវិនិច្ឆ័យរੂមគ្នារវាងឯកទេសឯកទេសបេះដូងឬក៏ជាមួយនឹងឯកទេសខួរក្បាលបើសិនណាជាកើតនៅតំបន់ខួរក្បាលហើយបើកើតនៅតាបេះដូងតិចគឺឯកទេសបេះដូងក៏អាចធ្វើបានបើសិនណាជានៅផ្នែកជើង គឺឯកទេសបេះដូងនិងသសាយឈាមគាត់ធ្វើរួមជុំគ្នាអញ្ចឹងហើយការដែលធ្វើរោគវិនិច្ឆ័យដើម្បីឲ្យបានដឹងអំពីជំងឺរឹងသសាយឈាមហ្នឹងគឺគេមានតេស្តរបស់គេសម្រាប់ធ្វើតេស្តហ្នឹងតេស្តទី1គឺគេវាស់សម្ពាធឈាមដើម្បីរកគេហៅថាអង្ឌីដេប្រេសសុងអញ្ចឹងគេរកនៅលេខហ្នឹងមួយគេអាចដឹងអំពី ស្ថានភាពរបស់ទៅសາຍឈាមរបស់យើងដោយគេវាស់សម្ពាធឈាមនៅកជើងយកមកចែកនឹងសម្ពាធឈាមនៅដើមដៃបន្ទាប់មកគេបាននៅគេហៅថា andis depression អញ្ចឹងបាននៅទូររលែកហ្នឹងទូររលែកហ្នឹងគឺវាមានការវិែងតម្លាយថាទៅសາຍឈាមរឹងឬក៏ទៅសາຍឈាមស្ទះអាហ្នឹងជាទូទៅដឹងដោយអតទនបានហៅថាតែរឹងកន្លែងណាទេយើងបានដឹងជាជាទូទៅឲ្យបន្ទាប់ ទៀតមកយើងអាចធ្វើតេស្តជាអេកូដូបភ្លែវ៉ាសគីលែរបានតែយើងធ្វើអេកូសរសៃឈាមអញ្ចឹងយើងធ្វើអេកូសរសៃឈាមគឺយើងអាចធ្វើអេកូសរសៃឈាមនៅកយើងអាចធ្វើអេកូសរសៃឈាមនៅពូហើយនឹងយើងអាចធ្វើអេកូសរសៃឈាមនៅដៃឬក៏នៅជើងទៅតាមតំបន់ហ្នឹងអញ្ចឹងចំពោះអ្នកជំងឺដែលយើងសង្ស័យបានន័យថាអ្នកជំងឺដែលជាកត្តាគ្រោះថ្នាក់អញ្ចឹង គូប៉ែតគាត់ត្រូវសុំធ្វើអេកូសរសៃឈាមឧទាហរណ៍ថាអ្នកលើសឈាមអ្នកទឹកនោមផ្អែមអញ្ចឹងគឺមកដើម្បីស្ rawValue ជំងឺរឹងသសៃហ្នឹងគឺគេធ្វើអេកូသសៃឈាមយើងអាចដឹងថាသសៃឈាមហ្នឹងមានត្បៀតប៉ុន្មានហើយនៅតំបន់ណាស្ទះហើយនៅគឺ ជាជាតេសដែលយើងអាចនឹងធ្វើបានហើយបើมันដូចឆ្នាំទេក្នុងករណីដែលអ្នកជំងឺស្ដែងចេញជារោគសញ្ញាហើយគឺគេអាចមានឆ្លុះទ្វារដស័យហ្នឹងទៀតណាគេបាញ់សារធាតុស�ាប់ទៅគេអាចថោតទ្វារដស័យហ្នឹងឃើញទ្វារឈាមហ្នឹងវាស្ទះឬក៏វាតបៀតប៉ុណ្ណោះគឺយើងអាចធ្វើតេសទៅគឺ ជារោគវិនិច្ឆ័យដែលពិតប្រាកដហើយអាចដឹងថាតាស្ទះនៅតំបន់ណាប្រមាណភាគរយចាសចាអឺបើតាមបបិសាររបស់លោកប្រចាំអតីតតើលើផ្នែកមួយនេះថាតើជំងឺរឹងសរសៃឈាមតើតាមតំបន់នេះមួយនេះតំបន់ណាដែលវាមានគ្រោះថ្នាក់ជាងគេហើយពិបាកនៅក្នុងការព្យាបាលជាងគេហើយវាបកកលផលប្រាពអស់យ៉ាងមួយខ្លះណាចេះបាទជំងឺរឹងសរសៃឈាមហ្នឹងដូចខ្ញុំបានបង្ហាញពីដំបូងហើយថាជាជំងឺមួយដែលមានហានិភ័យខ្ពស់ហើយ ជាជំងឺមួយដែលបង្កគ្រោះថ្នាក់ដល់អាយុជីវិតកលែងដែលធំដែលអាចកើតគឺទីមួយនៅខួរក្បាលនៅខួរក្បាលគឺអ្នកជំងឺមាន stroke ណាគឺគាត់នឹងមានជំងឺស្ទះសរសៃឈាមដែលអាចធ្វើឲ្យគាត់ពិការឬក៏អាចនឹងគ្រោះថ្នាក់ដល់ជីវិតហើយចំពោះកលែងដែលធំជាងគេគឺនៅបេះដូងអ្នកជំងឺដែលមានរឹងសរសៃឈាមធ្វើឲ្យសរសៃឈាមដែលទៅចិញ្ចឹមបេះដូងនឹងគឺអត់គ្រប់អ្នកជំងឺនឹងដបង សាច់បេះដូងដែលទិញចិញ្ចឹមឲតគ្រប់ទង្វងគឺវាចាប់តាមស្លោកស្លោកសាច់បេះដូងហ្នឹងអញ្ចឹងបន្ទាប់មកធ្វើឲ្យបេះដូងហ្នឹងខ ساوي ក្នុងករណីមួយទៀតវាអាចស្ទះទៅសາຍឈាមបេះដូងតែម្ដងធ្វើឲ្យចុកចុកឲ្យអាចឲ្យកាំងបេះដូងអាចគ្រោះថ្នាក់ដល់ជីវិតភ្លាមភ្លាម ចំពោះនៅនឹងដសៃឈាមអវៈជីវៈគឺយើងឃើញអ្នកខ្លះស្ទះដសៃឈាមភ្លៀមអញ្ចឹងទៅជើងឡើងខ្មៅមកជំនាមអញ្ចឹងបាទឡើងខ្មៅដូចយើងយើងចងរឹតអញ្ចឹងណាដូចយើងចងរឹតអញ្ចឹងបានគេថាអត់មានឈាមតិញចំពេលហ្នឹងស្ទះដែរអាចនឹងប្រឈមមុខដល់ពេលខ្លះការកាត់បើសិនណាជា អឺហូររយៈពេលដែលទៅដល់ទីពេទ្យគេអាចជួយបានព្រោះថាជំងឺរបស់យើងកាលណាហួសពី6ម៉ោងទៅហួស6ម៉ោងទៅគឺការជួយសង្គ្រោះអត់បានប្រយោជន៍ទេស្ទៀងអញ្ចឹងហើយទាល់តែថាបើដឹងភ្លាមគេអាចមានវិធីគេថុកយកអាកំណត់នឹងចេញទៅគឺវាអាចនឹងជួយឲ្យជាមនឹងរកបានវិញបើតាមអត់មានការជួយសង្គ្រោះប្រថមនៅផ្ទះសិនហើយបានបញ្ជូនទៅកាន់មន្ទីរពេទ្យទេគឺត្រូវជាការជាកម្មចាំបាច់ ត្រូវបញ្ជូនទៅកាន់មន្ត្រីពេទតែម្ដងបាទចំពោះជំងឺអឺរឹងទៅសາຍឈាមដែលបង្កដល់ហានិភ័យជាស្ទះសរសៃឈាមហើយហ្នឹងគឺចាំបាច់ត្រូវបញ្ញាប់ទៅមន្ត្រីពេទដែលមានលទ្ធភាពនឹងអាចធ្វើបាន ចាចាបាទដូចយើងបច្ចុប្បន្ននេះគឺនៅមន្ទីរពេទ្យកាលម៉ែតគឺជាមន្ទីរពេទ្យដែលមានអបករណ៍និងមានអ្នកបច្ចេកទេសដែលអាចធ្វើនៅបញ្ហាស្ទះដសាយឈាមទាំងខួរក្បាលទាំងបេះដូងឬក៏ស្ទះសាយឈាមជើងគឺយើងអាចមានអបករណ៍និងអ្នកបច្ចេកទេសសម្រាប់ជួយសង្គ្រោះចាលោកមចាំរដ្ឋបានមានប្រសាសច្រើនអំពីដំណាក់កាលនីមួយៗជាប្រសាសគឺជុំវិញតំបន់នេះនេះដែលអាចកើតមាននៅជំងឺរឹងសរសៃឈាមនេះវាអាចបង្ក ក្នុងដំណាក់កាលអាយុជីវិតជាដើមនោះថាតើសម្រាប់ការព្យាបាលវិញអាចនឹងព្យាបាលជាដែរទេហើយ ವಿ បាយចៃជាប្រមាណតំណាក់កាលដែរនៅក្នុងការព្យាបាលនោះចា៎អឺចម្ពោះការព្យាបាលគឺការព្យាបាលគឺយើងអាចនឹងធ្វើឲ្យមានភាពប្រសើរមកវិញណាភាពប្រសើរមកវិញដោយទៅតាមការព្យាបាលគឺក៏ទៅតាមតង្វាន់មួយមួយដែលកើតដែរខ្ញុំឧទាហរណ៍ថាបើថាស្ទះសរសៃឈាមខួរក្បាល ដែលបង្កកើតឡើងដោយសាររឹងទៅសາຍនោះគឺចាំបាច់ត្រូវតែយើងប្រើថ្នាំរំលាយអាឈាមដែលស្ទះហ្នឹងទៅពេលហ្នឹងគឺវាអាចនឹងធ្វើឲ្យមានឈាមរត់ទៅពេលហ្នឹងវាអាចល្អមកវិញនៅបេះដូងក៏ដូចគ្នាដែរគឺក្នុងករណីដែលមានរឹងនៅទៅសາຍហ្នឹងដែលឲ្យដល់ផលវិបាកដល់ស្ទះអញ្ចឹងគឺយើងអាចនឹងប្រើថ្នាំទៅគឺអាចធ្លាក់មកវិញ តែជ mm -hmm. <Talking> ំងឺដែលរឹងតសៃនឹងយើងជួបជាច្រើនគឺចម្ពោះអ្នកទឹកនោមផ្អែមដែលគាត់ចេះតភ័យខ្លាចដំបៅអីអត់ជាហ្នឹងការព្យាបាលបើសិនណាជាយើងធ្វើការព្យាបាលបង្ការទៅលើអ្នកជំងឺដែលមានហានិភ័យចា៎ដើម្បីកុំឲ្យជំងឺហ្នឹងវាឈានដល់ទៅដំណាក់កាលគ្រោះថ្នាក់ហ្នឹងគឺជាអវ័យដែលអាចជួយទប់ស្កាត់ បានចម្ពោះហានិភ័យដែលកើតពីជំងឺរឹងស្ទះសរសៃឈាមហ្នឹងហើយកឡងមកហ្នឹងក៏ដូចគ្នាដែរចម្ពោះនៅខួរក្បាលឬក៏នៅបេះដូងគឺគេធ្វើការព្យាបាលទប់ស្កាត់មុនតែម្ដងក្នុងករណីឧទាហរណ៍ថាគាត់មានបញ្ហាស្ទះសរសៃឈាមបេះដូងអញ្ចឹងគឺគេត្រូវតែបង្ការនៅការស្ទះសរសៃឈាមខួរក្បាលឲ្យហើយហើយចម្ពោះអ្នកជំងឺដែលស្ទះសរសៃឈាមខួរក្បាលក៏គេធ្វើ អឺការព្យាបាលបង្ការមកអឺការស្ទះទ្វារឈាមបេះដូងនិងទ្វារឈាមជើងអឺឲ្យស្អាតហើយដើម្បីព្រោះថាការវិវត្តគឺវានឹងកើតអាហ្នឹងតទៅទៀតណាអញ្ចឹងពីមកកាលែងអ្នកធ្លាប់មានរឿងមកកាលែងអាចនឹងកើតរឿងផ្សេងផ្សេងតតទៅទៀតអញ្ចឹងទបស្កាត់ពីតូចកុំឲ្យវារីករាយដាលដល់ការថុំបន្ថែមទៀត ចា៎អានេះគឺជាជំនាញតការទៅលើការព្យាបាលរបស់វិជ្ជបណ្ឌិតជំនាញអឺសម្រាប់វិធីនានការវិញបើតាមស្ដាប់ទៅរៀងគ្រូថ្នាក់ដែរចា៎បើមិនជិះយើងមិនបានយកចិត្តទុកដាក់ខ្ពស់ថាតើយើងគួរតែអនុវត្តទៅលើវិធីនានការអ្វីខ្លះដើម្បីបញ្ជាបានលើជំងឺមួយនេះនឹងឲ្យចំពោះជំងឺរឹងសរសៃឈាមវិធីនានការបង្ការកុំឲ្យកើតគឺជាមតិយោបាយដែលសំខាន់ជាងគេណា ជាមតិយោបាយសំខាន់ជាងគេអញ្ចឹងអឺមូលហេតុដែលកើតយើងឃើញថាម៉ៅ2អ្នកជំងឺដែលមានពូជមានអឺលើសខ្លាញ់មានជក់បរិយមានចាំមានថាគេហៅថាជំងឺដំណំអែមអញ្ចឹងជំងឺដំណំណោពូចបាទអឺក្នុងនោះមានអឺកត្តាខ្លះគឺវាមិនអាចកែបានទេឧទាហរណ៍ថាពូជសះនឹងឬក៏អាយុ កាន់អាយុច្រើនតែរឹងរសៃឈាមអញ្ចឹងអាហ្នឹងគឺយើងវាអត់អាចធ្វើអីបានទេក៏ប៉ុន្តែមានកត្តាជាច្រើនដែលយើងអាចបំកាណាក្នុងនោះកត្តាដែលយើងអាចបំកាគឺទី1គឺកុំអស់យើងឡើងក িলো កាន់ណាយើងឡើងក িলো ធាត់វាទៅជាមានជំងឺហ្នឹងជំងឺរឹងរសៃឈាមអញ្ចឹងយើងត្រូវធ្វើម៉េចធ្វើលំហាត់ប្រាណធ្វើរបបអាហារដើម្បីកុំអស់យើងឡើងក িলো ហើយបើសិនយើងមានជំងឺជាជំងឺលឹះខ្លាញ់ ធ្វើម៉េចដើម្បីឲ្យដឹងថាលឺខ្លាញ់គឺយើងត្រូវតែឆេកសិនអញ្ចឹងមនុស្សយើងចាប់ពីអាយុពេញវ័យមកគឺចាំបាច់ត្រូវឆេកដើម្បីបង្ការកុំឲ្យជំងឺនឹងវាវិវត្តទៅដល់អត់បានដឹងអញ្ចឹងយើងឆេករោថាតើយើងមានលឺជាតិខ្លាញ់អត់បើយើងមានលឺជាតិខ្លាញ់យើងជាបានជំងឺលឺខ្លាញ់នឹងទៅពេលហ្នឹងវាអាចទប់ស្កាត់នៅជំងឺរឹងខរសៃឈាមហើយបើមិនយើងមានជំងឺលឺសម្ពាធឈាមយើងទប់ស្កាត់ ជំងឺនឹងឲ្យព្យាបាលជំងឺលើសម្ពីតឈាមហ្នឹងឲ្យមកនៅនឹងមកគឺយើងអាចជួយបង្ការកុំឲ្យកើតជំងឺហើយអ្នកជំងឺតងនោមផ្អែមណាអ្នកជំងឺតងនោមផ្អែមគឺយើងធ្វើ match ជាបាអ្នកជំងឺតងនោមផ្អែមហ្នឹងឲ្យ score ហ្នឹងវាមកស្ថានភាពធម្មតាគឺយើងនឹងអាចទប់អ្វីៗទាំងអស់គឺស្ថិតនៅលើលំហាត់ប្រាណណាលំហាត់ប្រាណរបបអាហារ គឺអាចបញ្ជៀសយើងឲ្យផុតពីគ្រោះថ្នាក់ហើយក្នុងករណីមួយទៀតគឺបារីគឺជាកត្តាមួយដែលគេហាមឃាត់ហើយលទ្ធផលបច្ចុប្បន្នគឺគេឲ្យបញ្ឈប់នៅគ្រប់កន្លែងពួកបារីគឺជាមជ្ឈប់គេហៅថាជាមូលហេតុដែលធ្វើឲ្យសរសៃឈាមនឹងរឹងចាចា ជាមូលហេតុជាមូលហេតុចម្បងដែរចាសចាសសូមអរគុណលោកប្រចាំអតីតសម្រាប់ការបកស្រាយនៅចំណុចសំខាន់ៗជាច្រើនពាក់ព័ន្ធតแหน่งជំងឺរឹងសហសាយឈាមខ្ញុំមើលឃើញថាបើទូទៅគឺអ្នកដែលប្រជុំខ្លាំងគឺជាអ្នកដែលមានជំងឺប្រចាំកាយឬជំងឺលើឈាមជំងឺទឹកនោមផ្អែមជាណានក៏ដោយប៉ុន្តែវាជារឿងមួយដែលយើងគ្រប់គ្នាត្រូវតែដឹងនិងចូលរួម គេថាវិធានការនៅក្នុងការកាពីកំឲ្យកាត់មាននៅជំងឺមួយនេះដ 𝐞 សារថាបើសិនជាកាត់មានជំងឺនេះហើយវាអាចនឹងបណ្ដាលឲ្យបាត់បង់ជីវិតអីជាតាមនោះចាជាចុងក្រោយនេះតាលោកប្រចាំដុតមានជាសាស្ត្រសុខភាពវិឆ័យរំលែកជូនដល់ទស្សនិកជនបន្ថែមទីដែរទេចាបាទនឹងឯងជាចុងក្រោយគឺខ្ញុំគិតថាដើម្បីបញ្ជិះពីផលវិបាកនៃជំងឺពោះជំងឺនឹងបើកើតហើយគឺទីមួយវាត្រូវមើលជាប់រហូតហើយវាអត់ជាទេវាបង្កើតផលវិបាក តើកលែងផ្សេងផ្សេងណាអញ្ចឹងហើយដើម្បីធ្វើម៉េចឲ្យគេចផុតអំពីផលវិបាកទាំងនោះគឺសុំឲ្យយើងត្រូវចេះឆ្លាញ់ខ្លួនយើងដោយពីសុភាសិតខ្មែរយើងនិយាយអញ្ចឹងថាឆ្លាញ់ខ្លួនឲ្យស្ងួនចំណៃអញ្ចឹងយើងប្រសាអីក៏បានដែរក៏ប៉ុន្តែកុំឲ្យវាលឹះលុបមែនកុំឲ្យវាពេកហ្នឹងហើយអញ្ចឹងយើងទីមួយគឺយើងត្រូវ ធ្វើឲ្យមានលំនឹងនៅក្នុងរបបអាហារហើយទី2គឺយើងត្រូវឆេកខ្លួនយើងទៅតាមកាលវិភាគចாបានន័យថាបើសិនមនុស្សក្មេងអញ្ចឹងយើងអាច2ទៅ3ឆ្នាំយើងឆេកម្ដងអាយុចាស់យើងអាចឆេករាល់6ខែម្ដងអញ្ចឹងមានកាលវិភាគសម្រាប់ឆេកសុខភាព ហើយចឹងកាលណាយើងតាមដានសុខភាពរបស់យើងបានត្រឹមត្រូវយើងធ្វើរបបអាហារយើងធ្វើលំហាត់ប្រាណនឹងគឺជាកត្តាដែលជួយឲ្យខ្លួនយើងហ្នឹងគឺមានសុខភាពល្អហើយនឹងអាចចិច្ចផុតពីជំងឺដង្កាត់ផ្សេងផ្សេងចា៎នេះគឺជាចំណេះដឹងមួយទៀតដែលទស្សនកិច្ចជនបានទស្សនាតាមរយៈការបកស្រាយរបស់លោកប្រចាំអតីតនៅក្នុងថ្ងៃនេះ បាទប្រធានបាតនៅក្នុងថ្ងៃនេះយើងបដៅទៅលើជំងឺរឹងសរសៃឈាមអញ្ចឹងជាជាក់ថាក្រោយពីបានស្ដាប់នៅការលើកឡើងអំពីមូលហេតុក៏ដូចជាវិធានការសំខាន់ៗដែលអាចបញ្ជាបានលោកអ្នកអាចអនុវត្តទាំងអស់គ្នាជាពិសេសគឺឆ្លាញ់ខ្លួនឆ្លាញ់ខ្លួនឲ្យស្នூនចំណៃចា៎គឺឆ្លាញ់ខ្លួនឯងហើយថែរក្សាសុខភាពរបស់ខ្លួនឯងដើម្បីសង្គមគ្រួសារនិងសង្គមជាតិផងដែរចា៎សូមអរគុណលោកប្រចាំអតីតសម្រាប់ការជួបរំលឹកនៅក្នុងថ្ងៃនេះទស្សនកិច្ចជនជាទីគោរពនិងជាទីមេត្រីលោកដនាងតំណាងតាសនានៅកិច្ចស ជាមួយនឹងលោកប្រចាំមដលីវឈីងដែលជាប្រចាំមដឯកទេសបេះដូងនៃមន្ទីរពេទ្យកាលម៉ែតដែលយើងបានជួចចែកគ្នាច្រើនអំពីប្រតិ نب តពាក់ព័ន្ធតแหน่งជំងឺរឹងសរសៃឈាមជួបគ្នាក្នុងឱកាសក្រៅជាមួយនឹងប្រតិ نب តថ្មីថ្មីជាបន្តទៀតក្នុងនេះនាងខ្ញុំរួមនឹងលោកប្រចាំមដសូមអរគុណនិងសូមគោរពលា